xạ tư mà đo mớ với đời mấy ខ្ញុំតែ 30 ខ្ញុំតែ 30 ហ្មងបងស្រីបងប្រុសបងស្រីស្រីគឺស្គមស្គមបងស្រីខ្ញុំអត់ចេះបាយទេដៅស្លៀកមួយគ្នានេះអត់ចឹងដែរមិនមកអង្គុយថតទេណាតែលេងយ៉ាប់ចាស់យ៉ាងដំឡូមកអង្គុយថតទេណាតែលេងយ៉ីល្អបងអរនេះមិនមានប្រាំងឆ្នាំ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 ឆ
Nangai. Cái miếng mán mà rồi ha vay xây nè ấy nó. Đâu. Đang xa xây trong nà đây.